សមារណកម្មសហគមន៍សេដ្ឋកិច្ចអាស៊ាននៅឆ្នាំ2015ដែលនៅព្រឹកមិញនេះរដ្ឋមន្ត្រីក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការអន្តរជាតិបានអនុញ្ញាតឲ្យនិស្សិតសាកលវិទ្យាល័យភូមិភ្នំពេញចំនួន120នាក់ចូលជួបសម្ដែងការគួរសមនិងសិក្សាស្វែងយល់អំពីសមារណកម្មសេដ្ឋកិច្ចអាស៊ាន។នាព្រឹកថ្ងៃទី4ខែមករាឆ្នាំ2016នេះអាយដាមឧបនាយករដ្ឋមន្ត្រីហៅណាំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានអនុញ្ញាតឲ្យក្រុមនិស្សិតនៃសាកលវិទ្យាល័យភូមិន្ទភ្នំពេញចូលជួបសម្ដែងការគួរសមនិងសិក្សាស្វែងយល់ពីសមាហរណកម្មអាស៊ាន។នៅចំពោះមុខក្រុមនិស្សិតទាំងនោះអាយដាមឧបនាយករដ្ឋមន្ត្រីបានថ្លែងថាសហគមន៍អាស៊ានមានគោលដៅសំខាន់សំខាន់រួមមានការកិតគូពីវិបលភាពរបស់អាស៊ានយកចិត្តទុកដាក់ចំពោះប្រជាជននិងយកចិត្តប្រជាជនជាធំរក្សាសន្តិភាពនិងស្ថិរភាពក្នុងតំបន់ធ្វើឲ្យកាន់តែស៊ីជម្រៅនៃការចូលរួមរបស់អាស៊ានក្នុងអង្គភាពតំបន់និងអង្គការអន្តរជាតិហើយនឹងពង្រឹងទូនីតិស្នូលរបស់អាស៊ាននិងការស្ថាបនានៅក្នុងតំបន់ជាមួយគ្នាអាយដាមក៏បានថ្លែងពន្យល់ផងដែរដល់ក្រុមនិស្សិតអំពីទូនីតិស្នូលសំខាន់ដែលឡែករបស់អាស៊ាននៅក្នុងនោះមានដូចជាមូលហេតុដែលនាំឲ្យកម្ពុជាសម្រេចចូលជាសមាជិកអាស៊ានគោលដៅរបស់អាស៊ានកលានុវត្តភាពរបស់សហគមន៍អាស៊ានការប្រឈមមុខរបស់សហគមន៍អាស៊ានសសរស្តម្ភរបស់អាស៊ានសហគមន៍នយោបាយនិងសន្តិសុខអាស៊ានសហគមន៍សេដ្ឋកិច្ចអាស៊ានសហគមន៍វប្បធម៌អាស៊ានគំនិតដូចផ្ដើមសមាហរណកម្មអាស៊ានជាដើមនៅក្នុងនោះអាដាមឧបនាយករដ្ឋមន្ត្រីហៅណាំហុងក៏បានរំលឹកផងដែរពីសមិទ្ធផលនានាដែលកម្ពុជាសម្រេចបានអំឡុងធ្វើជាប្រធានអាស៊ានកាលពីឆ្នាំ2002និងឆ្នាំ2012ដែលរួមមានឆ្នាំ2012កម្ពុជាបានធ្វើជាប្រធានអាស៊ានលើកទី1ក្រោយពីចូលជាសមាជិកអាស៊ានបាន3ឆ្នាំហើយកម្ពុជាបានសម្រេចបាននៅឯកសារប្រវត្តិសាស្ត្ររបស់អាស៊ានក្នុងនោះគឺសេចក្តីថ្លែងការណ៍ស្តីអំពីប្រតិបត្តិការប្រតិបត្តិរបស់បណ្ដាភាគីនៅសមុទ្រចិនខាងត្បូងហៅកាត់ថា DOC ចុះហត្ថលេខាដោយរដ្ឋមន្ត្រីការបរទេសអាស៊ាននិងចិនដែលក្នុងនោះមានទាំងទិដ្ឋភាពនយោបាយនិងច្បាប់សម្រាប់ដោះស្រាយបញ្ហាសមុទ្រចិនខាងត្បូងដោយសន្តិវិធីរយៈពេល13ឆ្នាំក្រោយមករហូតមកដល់សប្តាហ៍ថ្ងៃនេះបណ្ដាប្រទេសពាក់ព័ន្ធទៅនឹងសមុទ្រចិនខាងត្បូងព្រមទាំងប្រទេសមហាអំណាចទាំងអស់នៅតែទាមទារឲ្យមានការគោរពពេញលេញនៅសេចក្តីថ្លែងការណ៍ស្តីអំពីការប្រតិបត្តិរបស់បណ្ដាភាគីនៅសមុទ្រចិនខាងត្បូងហៅកាត់ថា DOC នៅឆ្នាំ2012បានចេញសេចក្តីថ្លែងការណ៍ស្តីអំពីអាស៊ានគ្មានគ្រឿងញៀនសេចក្តីប្រកាសទីក្រុងភ្នំពេញស្តីអំពីការអនុម័តសេចក្តីថ្លែងការណ៍សិទ្ធិមនុស្សអាស៊ាន AHRD ការបង្កើតមជ្ឈមណ្ឌលតំបន់អាស៊ានសម្រាប់សកម្មភាពមីនហៅកាត់ថា AMEC ចាប់ផ្ដើមការចរចាស្តីអំពីភាពជាដៃគូសេដ្ឋកិច្ចទូលំទូលាយក្នុងតំបន់ដែលរួមមានប្រទេសអាស៊ានទាំង10អូស្ត្រាលីចិនឥណ្ឌាជប៉ុនកូរ៉េខាងត្បូងនិងប្រទេសនូវែលសេឡង់និងកិច្ចសន្ទនាសកលរបស់អាស៊ាន។